ទីបំផុតឆ្នាំមុំម៉ែកុលមុំីរកានឹងជូតបំណុលសងអស់លៀបក៏មកដល់ផងដែរខាងក្រោមនេះយើងនឹងបង្ហាញពីលៀបដែលអ្នកអាចទទួលបានក្នុងពេលឆាប់ៗនេះឆ្នាំមុំម៉ែឲ្យតែអ្នកអាចក្តាប់ឱកាសឲ្យជាប់ក្នុងពេលឆាប់ៗនេះនោះអ្នកនឹងអាចសងបំណុលអស់ថែមទាំងអាចទទួលបានឱកាសចំណេញបានប្រាក់ធំទៀតផងជាពិសេសនៅពេលដែលអ្នកកើតមានបញ្ហាអ្នកគួរតែស្វែងរកពីខ្លួនអ្នកទើបអាចដោះស្រាយបានល្អហើយនាំរឿងមង្គលចូលមកឆ្នាំកុលអ្នកដែលកើតក្នុងឆ្នាំនេះជាបុគ្គលដែលយកចិត្តទុកដាក់ខ្ពស់ចំពោះការងារក្នុងពេលថ្មីៗនេះអ្នកនឹងអាចមានរឿងល្អចូលមកច្រើនដោយធ្វើឲ្យអ្នកងាយសម្រេចជោគជ័យគ្រប់រឿងដូចនេះអ្នកនឹងមិនជាប់បំណុលគេទៀតទេថែមទាំងអាចរស់នៅបានយ៉ាងសុខស្រួលដោយធ្វើឲ្យអ្នកអាចរស់នៅដោយមានសុភមង្គលឆ្នាំមុំីលៀបខ្ពស់នឹងចូលមកចិត្តខ្លួនអ្នកក្នុងពេលឆាប់ៗនេះដែលធ្វើឲ្យបំណុលអ្នកហូរចេញក្រៅអស់ហើយនាំទ្រព្យចូលមកដូចនេះក្នុងរយៈពេលបន្តទៅនេះអ្នកនឹងអាចជួបតែរឿងល្អដែលអាចសោយសុខអស់មួយជីវិតបានឆ្នាំរកាប្រសិនជាអ្នកអាចចាប់ឱកាសឲ្យជាប់នោះអ្នកបាត់ភ្នែកក៏អាចប្រមូលទ្រព្យចូលមកដែរម្យ៉ាងទៀតអ្នកនឹងអាចធ្វើអ្វីសម្រាប់ដូចបំណងដូចនេះអ្នកអាចជម្រាបទាំងបំណងនឹងទីបានទាំងឡានទាំងផ្ទះទៀតផងអ្នកគួរតែកត់សម្គាល់ឲ្យបានច្បាស់នៅឱកាសទាំងឡាយកុំឲ្យរំលងឲ្យសោះឆ្នាំជូតអ្នកនឹងអាចប្រមូលបានផលចំណេញចូលមកច្រើនក្នុងពេលមិនយូរដូចនេះអ្នកគួរតែរៀបចំឲ្យបានល្អដើម្បីទទួលទ្រព្យទាំងនោះដូចនេះផ្ទះនិងឡាននឹងអាចទិញបានយ៉ាងងាយជាពិសេសអ្នកនឹងអាចធ្វើឲ្យសមាជិកក្នុងផ្ទះរបស់អ្នករស់នៅយ៉ាងមានសុភមង្គលផងដែរ